ឱកាសពិសេសសម្រាប់បងប្អូនចង់សិក្សាជាមួយនឹងវិញ្ញាសាត្រៀមប្រឡងប៉ែតនិងវិញ្ញាសាត្រៀមប្រឡងសាលាតិចណូចុះឈ្មោះចាប់ពីថ្ងៃទី 17 រហូតដល់ថ្ងៃទី 30 ខែមករាឆ្នាំ2022ចំណាយត្រឹមតែ $20 ទៅលើវិញ្ញាសាត្រៀមប្រឡងចូលសាលាតិចណូមានបួនមុខវិជ្ជាវិញ្ញាសាត្រៀមប្រឡងប៉ែតមាន3មុខវិជ្ជាចុះឈ្មោះសិក្សាឥឡូវនេះដើម្បីទទួលបានការបញ្ចុះតម្លៃពិសេសនិងសិក្សាជាមួយនឹងសាស្ត្រាចារ្យល្បីៗព័ត៌មានលម្អិតសូមធ្វើការទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ e-school Cambodia ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ